នីតិខ្មែរកម្ពុជាក្រម ចូលនៅនិនជីទីមិត្រ័យជុនភៀសខ្លួនខ្មែរក្រោមជាង200នាក់កំពុងមានបញ្ហាជីវភាពរស់នៅប្រចាំថ្ងៃដែលសាស្ត្រទីពួកគេមិនអាចចេញទៅក្រៅផ្ទះដើម្បីស្វែងរកការងារធ្វើព្រោះតែជំងឺ COVID-19 កំពុងរាតត្បាតខ្លាំងនៅក្នុងប្រទេសថៃពួកគេអង្គពីនេះឲ្យសពប្រជាជននិងអង្គការសង្គមស៊ីវិលជួយឲ្យថាប្រសិនបើមិនដូច្នោះទេពួកគេអាចនឹងបាច់បាយស្លាប់នៅពេលខែមុខនេះចាស់ក្នុងនេតិខ្មែរកម្ពុជាក្រោមសប្តាហ៍នេះលោកយុនសមៀនមានសេចក្តីរីកការលំអិតអំពីរឿង ជនភៀសខ្លួនអ្នកនិងស៊ីខុលក៏ដូចជាជនភៀសខ្លួនខ្មែរក្រោមផ្សេងទៀតដែលកំពុងជាប់ផុងនៅប្រទេសថៃស្វែងរកសទ្ធិជ្រកកោននៅប្រទេសទី3នោះកំពុងខ្វះខាតប្រាក់ចាយវាយនិងម្ហូបអាហារសម្រាប់ទ្រទ្រង់ជីវភាពរស់នៅប្រចាំថ្ងៃដោយសារតែជំងឺកូវីដ19កំពុងវិងប្រហារថៃ អ្នកនាងស៊ីខុលប្រាប់អេស៊ីសរៃថាអ្នកនាងមិនអាចចេញក្រៅផ្ទះដើម្បីស្វែងរកការងារធ្វើបានទេដោយសារតែព្រួយបារម្ភពីការឆ្លងជំងឺ Covid-19 ដល់ការសហគមន៍មួយនេះប្រហែលរយៈនេះខ្ញុំជឿថាមិនបានធ្វើការហេតុទីមួយទេខ្ញុំខ្លាច Covid ឆ្លងនៅក្នុងសាជីមុងមឿងគឺមិនឆ្លងហេតុណឹងហើយខ្ញុំអាចមិនធ្វើដែរតែមកអសិលស្រួលខ្លួនទៀតហេតុតែអ្នកចិនជាខ្លួនអ្នកចិនជាខ្លួនកាន់កើត ន <Ngly> ឹងគាត់អត់មានការងារធ្វើដូចគ្នាបងពួកអីគាត់គាត់ប្របេះបលែតំឡានអញ្ចឹងថ្ងៃខ្លះបានថ្ងៃខ្លះអត់មានទេតាមណាឡានបលែទីចូលមកទីទេហៅគាត់ទៅធ្វើទៅគាត់មានការងារធ្វើហើយក្នុងមកឡានអញ្ចឹងម្នាក់បានតែជាង100បាតអីបង យ៉ាងហោចណាស់ក៏មានពលរដ្ឋខ្មែរក្រោមប្រមាណ70គ្រួសារស្មើនឹង200អ្នកកំពុងសុំសិទ្ធិជ្រកកោននៅប្រទេសទី3ក្នុងទីក្រុងមួយចំនួននៅប្រទេសថៃដោយកិច្ចចេញពីការធ្វើទុកបុកម្នេញពីអញ្ញាធម៌វៀតណាមអ្នកនាងស៊ីខុលបានភាសខ្លួនពីស្រុកកំណើតកំពុងគ្រប់គ្រងដោយរដ្ឋាភិបាលវៀតណាមបន្ទាប់ពីនាងបានចេញមុខតវ៉ាសម្ដីមតិទៀមទាសិទ្ធិជាជនជាតិដើមកំណើតតាមបណ្ដាញសង្គម Facebook សប្តាហ៍នេះនាងរស់បានដោយសារតែអង្គការនៅថៃខ្លះបានផ្ដល់ជាអង្គការសម្រាប់ហូបជាប្រចាំខែអ្នកនាងថាតួបីអង្គការសហប្រជាជាតិទទួលបន្ទុកជំនួយភៀសខ្លួន UNHCR ទទួលស្គាល់អ្នកនាងជាជំនួយភៀសខ្លួនក៏ដោយប៉ុន្តែនាងគ្មានសិទ្ធិរកការងារធ្វើស្របច្បាប់នៅប្រទេសថៃនោះទេ។អ្នកនាងបានលួចលាក់ធ្វើការងាររហូតដល់ជំងឺ COVID-19 វាប្រហាទីក្រុងដល់អ្នកនាងរស់នៅដល់សប្តាហ៍ថ្ងៃនេះ អ្នកភរការសារដោយសារតកាយគេអនុវត្តហសុខ្ញុំដែរបានខ្ញុំអាចធ្វើការបានតែបើថាគេមិនអនុវត្តនោះខ្ញុំមិនអាចទៅធ្វើបានព្រោះអីខ្ញុំអាចមានបញ្កងអ мян វិសាធ្វើការដូចគេមកវិធីនេះខ្ញុំគិតជិតធ្វើខ្លួនដូចគេហើយទីមួយទៀតគឺដោយសារគេឃើញទីទៀតយើងទីបានគ្រួយកំណត់បានហើយឲ្យទីតัวយើងធ្វើការឲ្យលੁੱយលះផងខ្ញុំត្រូវការនេះធ្វើដូចគេដែរ ជនភៀសខ្លួនខ្មែរក្រ ом ជាង200នាក់បន្តជាប់ភောင်នៅប្រទេសថៃដើម្បីសុំសិទ្ធិជ្រកកោននៅប្រទេសទី3មិនទាន់បានសម្រេចជនភៀសខ្លួនមួយចំនួនអះអាងថាពួកគេភៀសខ្លួនមកសុំសិទ្ធិជ្រកកោននៅថៃដោយសារតែពួកគេរងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរវៀតណាមទាំងសិទ្ធិដីធ្លីការបញ្ចេញមតិការប្រោរប្រាសបណ្ដាញសង្គមនិងសាសនាជាដើម អង្គការសិទ្ធិមនុស្សអន្តរជាតិលើកឡើងថាការរងចាំផ្ដោសិទ្ធិជនភៀសខ្លួនទៅរស់នៅប្រទេសទី3របស់ខ្មែរក្រោមបណ្ដាលឲ្យពួកគេរងការកេងប្រវញ្ចនឹងការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរសមាជិកសមាគមជនភៀសខ្លួនខ្មែរក្រោមលោកស្រីយឿងទីកងដែលបានភៀសខ្លួនពីស្រុកកំណើតដោយសារតែអាញាធរវៀតណាមតាមចាប់ប្រាប់អាស៊ីសេរីថា ជនភៀសខ្លួនខ្មែរក្រៅកំពុងខ្វះខាតការងារបណ្ដាលឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ជីវភាពប្រចាំថ្ងៃរបស់ពួកគេលោកស្រីថាខ្មែរក្រៅមិនសូវហ៊ានចេញពីផ្ទះដោយសារតែខ្លាចប៉លិសថៃចាប់ខ្លួននឹងម្យ៉ាងទៀតខ្លាចឆ្លងជំងឺកូវីដ -19 ទោះបីជាយ៉ាងណាមិនទាន់មានជនភៀសខ្លួនខ្មែរក្រៅណាម្នាក់ឆ្លងជំងឺកូវីដ -19 នៅឡើយទេ។ លោកស្រីយើងទីកងសំណុំពអឲ្យសបរសសុជននិងអង្គការសង្គមស៊ីវិលជួយដល់ជនភៀសខ្លួនខ្មែរក្រមដើម្បីធានាថាពួកគេមិនស្លាប់ដោយសារតែអត់បាយឥឡូវនៅចុងក្រោយនេះខ្ញុំសូមឲ្យបងប្អូនសូមឲ្យមេត្តាជួយភាមែជួយដល់បងប្អូនជនភៀសខ្លួនខ្មែរក្រមយ៉ាងណាប្រតិខ័យផងព្រោះចបថ្ងៃនេះពួកក៏ តែខ្ញុំវិញនឹងពិតជាពិបាកមែនតேននឹងគិតយ៉ាងណាទៅឲ្យគេពិបាកដែរគឺនៅឆ្ល ্লাই ទៀតគេមិនដែលហានមួយខែណាទេគេថាទៅតេអឹមទីយកមកខែអញ្ចឹងណាអញ្ចឹងបងប្អូននឹងគិតពិបាកពិបាកមែនតேនឥឡូវសូមឲ្យបងប្អូនជួយកើជួយភាខ្លួនរបស់គេໄຂខំសពថ្ងៃនេះជន់ភាខ្លួនខ្មែរក្រោមជាច្រើនអ្នកនៅមិនទាន់ទទួលបានសិទ្ធិជាជន់ភាខ្លួននៅឡើយទេទោះបីអ្នកខ្លះបានដាក់ពាក្យសុំសិទ្ធិចរកោន ជិត10ឆ្នាំមកហើយក្តីពួកគាត់កំពុងរស់នៅតាលតោលមិនមានសង្គមទៅថ្ងៃអនាគតពាក់ព័ន្ធទៅនឹងវិបត្តិជនភៀសខ្លួនផ្នែកក្រោមនេះអង្ការសង្គមស៊ីវិលដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកកំពុងស្វែងរកវិធីជួយដោះស្រាយវិបត្តិជនភៀសខ្លួនផ្នែកក្រោមនៅប្រទេសថៃនេះមន្ត្រីព័ត៌មានសហព័ន្ធផ្នែកខ្មែរកម្ពុជាក្រោមនឹងជិះប្រជើអតិកាវាត់ខាម៉ារ៉ារាំងសៃនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ា ព្រះភិក្ខុសើងជាងរតនាមានឋរនិកាថាសហព័ន្ធកំពុងតស៊ូមតិនឹងប្រទេសមួយចំនួនដើម្បីឲ្យរដ្ឋាភិបាលប្រទេសទាំងនោះទទួលយងជន់ពីខួនក្បែរក្រោមទៅរស់នៅប្រទេសទី3 សាពន្ធគមនាគមន៍ជាក្រមនឹងបានតំណាក់ទំនងជាមួយនឹងអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួននៅទីក្រុងបាងកកប្រទេសថៃនិងនៅទីក្រុងស៊ឺណេលប្រទេសស្វីសជាមួយនឹងសហគមន៍អន្តរជាតិរួមជាមួយនឹងប្រទេសមួយចំនួនទៀតនៅលើសកលលោកនេះដើម្បីជួយធូរអន្តរកម្មជួយយកជនភៀសខ្លួនខ្មែរក្រមនេះមករស់នៅប្រទេសទី3ផងដែរ កាលពីចុងដើមនៃជំងឺកូវីដ -19 កាលពីឆ្នាំ2020សហព័ន្ធមេការកម្ពុជាក្រោមធ្លាប់បានប្រមោទធវិការប្រមាណ10000ដុល្លារជួយដល់ជនភៀសខ្លួនកម្ពុជាក្រោមព្រះភិក្ខុសឹងយឿងរតនាអំពីលភ្នីលដល់សមាជិកសហព័ន្ធនិងសប្បុរសជនទាំងអស់មេត្តាជួយឧបត្ថម្ភដល់ជនភៀសខ្លួនកម្ពុជាក្រោមដែលកំពុងរងទុក្ខវេទនានៅប្រទេសថៃ អ្នកយុរកងទទួលបន្ទុកកិច្ចការដំមន់អាស៊ីនៃអង្គការ Human Rights Watch លោក Phil Robertson ថ្កោលទោសអាស៊ីសេរីថាបរដ្ឋខ្មែរក្រោមនិងជនភៀសខ្លួនខ្មែរក្រោមមិនសូវទទួលបានការចាប់អារម្មណ៍ពីប្រទេសដែលត្រូវយកជនភៀសខ្លួននោះទីលោកថាមានប្រទេសមួយចំនួនតូចតែប៉ុណ្ណោះបានពិចារណាផ្តល់សិទ្ធិជ្រកកោនដល់ពួកគេដែលជាហេតុបណ្តាលឲ្យពួកគេជួបប្រទះបញ្ហាមិនចេះចប់មិនចេះហើយហើយក៏រងការធ្វើទុកបុកម្នេញ ពីសํานាក់មន្ត្រីពុករលួយខ្លះនឹងការកេងប្រវញ្ញកម្លាំងពលកម្មពីសํานាក់ថៅកែថៃទទួលបានប្រាក់ខែតិចជាងប្រាក់ខែគូលជាដើមលោកស្នើឲ្យអាជ្ញាធរថៃផ្ដោលការការពារដល់ជនភៀសខ្លួនខ្មែរក្រៅនៅថៃទាំងនោះជាជាងចាត់ទុកពួកគេជាពលករកុសច្បាប់ដែលងាយនឹងត្រូវអាជ្ញាធរចាប់នឹងខំឃ្លួន វៀតណាមបានគ្រប់គ្រងទឹកដីខ្មែរកម្ពុជាក្រោមអស់រយៈពេល72ឆ្នាំហើយចាប់តាំងពីបារាំងបានកាត់ទឹកដីខ្មែរក្រោមទាំងខុសច្បាប់កាលពីថ្ងៃទី4ខែមីនាឆ្នាំ1949មកចាប់តាំងពីបារាំងគ្រប់គ្រងទឹកដីកម្ពុជាក្រោមមកវៀតណាមបានធ្វើទបបុកមិនញលើព្រះរដ្ឋខ្មែរក្រោមនិងចងប្រែខ្លាយជន់ជឿតខ្មែរក្រោមឲ្យទៅជាជន់ជឿតវៀតណាមប៉ុន្តែការខំប្រឹងប្រែងរបស់វៀតណាមមិនបានជោគជ័យ រហូតដល់មានការតស៊ូប្រឆាំងរបស់ពលរដ្ឋខ្មែរក្រមរហូតដល់ខ្មែរក្រមមួយចំនួនត្រូវបង្ខំចិត្តរត់ចោលស្រុកកំណើតបច្ចុប្បន្នខ្មែរក្រមនៅលើទឹកដីកំណើតនិងនៅក្រៅប្រទេសកំពុងធ្វើយុទ្ធនាការស្វែងរកសិទ្ធិស្វែងសម្ដេចដោយខ្លួនឯងដើម្បីថ្ងៃអនាគតខ្ញុំជនសាមញ្ញអាស៊ីសេរីភរដ្ឋនីវ៉ាស៊ីនតោន